ការកើនកម្ដៅអាកាសធាតុដែលបង្កឡើងដោយមនុស្សដើរក្នុងចង្វាក់ដ៏លឿនអ្នកវិទ្យាសាស្ត្របានព្រមានថាការកើនកម្ដៅដែលបង្កឡើងដោយមនុស្សបានកើនឡើងក្នុងចង្វាក់ដែលមិនធ្លាប់មានពីមុនដែលឈានដល់ 0.26 អង្សាសេក្នុងមួយទសវត្សរ៍ពីឆ្នាំ2014ដល់ឆ្នាំ2023នៅក្នុងការសិក្សាមួយដែលផ្សព្វផ្សាយនៅថ្ងៃទី5ខែមិថុនាឆ្នាំ2024អ្នកសិក្សាស្រាវជ្រាវល្បីៗជាង10នាក់បានព្រមានថាការកើនកម្ដៅអាកាសធាតុបានបង្កឡើងដោយសកម្មភាពរបស់មនុស្សបានឈានដល់ចង្វាក់ដែលមិនធ្លាប់មានពីមុនហើយការកម្រិត 1.5 អង្សាសេសម្រាប់ការកើនឡើងនៅសីតុណ្ហភាពមធ្យមគឺស្ទើរតែបរាជ័យអ្នកវិទ្យាសាស្ត្រទាំងនេះបានអធិប្បាយថាការកើនកម្ដៅដែលបង្កឡើងដោយមនុស្សបានកើនឡើងក្នុងចង្វាក់ដ៏លឿនដែលឈានដល់ 0.26 អង្សាសេក្នុងមួយទសវត្សរ៍ពីឆ្នាំ2014ដល់ឆ្នាំ2023សេចក្តីសន្និដ្ឋានដែលត្រូវបានផ្សព្វផ្សាយនៅក្នុងព្រឹត្តិបត្រទិន្នន័យវិទ្យាសាស្ត្រប្រព័ន្ធផែនដីគឺជាលទ្ធផលនៃការងាររបស់អ្នកសិក្សាស្រាវជ្រាវជិត60នាក់ដែលមានឈ្មោះល្បីៗដែលពឹងផ្អែកលើវិធីសាស្ត្ររបស់ GIEC ក្រុមអ្នកជំនាញអន្តររដ្ឋាភិបាលខាងបរិស្ថាននិងអាកាសធាតុរបស់អង្គការសហប្រជាជាតិបើប្រៀបធៀបនឹងមុនយុគសម័យឧស្សាហកម្មការកើនកម្ដៅដែលមានប្រភពពីមនុស្សបានឈានដល់ 1.19 អង្សាសេសម្រាប់ទសវត្សរ៍នេះនេះគឺជាសក្ខីភាពអំពីការកើនឡើងដ៏ពិតប្រាកដបើប្រៀបធៀបនឹងតួលេខការពីរបាយការណ៍មុនដែលផ្សព្វផ្សាយមួយឆ្នាំមកហើយគឺបូក 1.14 អង្សាសេសម្រាប់ពីឆ្នាំ2013ដល់ឆ្នាំ2022ហើយគ្រាន់តែមួយឆ្នាំ2023ការកើនកម្ដៅដែលចូលរួមដោយសកម្មភាពរបស់មនុស្សបានឈានដល់ 1.31 អង្សាសេការកើនកម្ដៅសរុបដែលត្រូវបានពិនិត្យឃើញបានឈានដល់ 1.43 អង្សាសេដោយហេតុថាការប្រែប្រួលជាធម្មជាតិនៃអាកាសធាតុដែលទន្ទឹមនឹងការចាប់ផ្ដើមនៃបាតុភូតអេនីណូផងដែរអ្នកវិទ្យាសាស្ត្រត្រូវរើគ្នាផ្ដល់ទិន្នន័យជារៀងរាល់ឆ្នាំដើម្បីផ្គត់ផ្គង់ដល់កិច្ចចរចានៅក្នុងសន្និសីទនានាអំពីអាកាសធាតុនិងការពិភាក្សាខាងនយោបាយនៅខណៈដែលទស្សវត្សនេះគឺវាតម្លៃថាជាវគ្គប្រាច់ព្រាត់ដើម្បីសង្គ្រោះគោលដៅនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅឆ្នាំ2015ដែលមានមហិច្ឆតាគ្រប់គ្រងការកើនកម្ដៅនៅក្រោម2អង្សាសេឬបើអាចទៅរួចកើននៅត្រឹម 1.5 អង្សាសេការផ្សព្វផ្សាយនេះធ្វើឡើងនៅខណៈដែលតំណាងរបស់ពិភពលោកទាំងមូលបានប្រជុំគ្នានៅទីក្រុងប៊នដើម្បីធ្វើឲ្យឈានទៅមុខនៅកិច្ចចរចាអាកាសធាតុមុននឹងសន្និសីទអន្តរជាតិស្តីអំពីអាកាសធាតុលើកទី29ដែលត្រៀមធ្វើនៅទីក្រុងបាគូប្រទេសអាស៊ីបៃសង់នឹងធ្វើឡើងនៅថ្ងៃទី11-12ខែវិច្ឆិកាខាងមុខលោកផ្ទះ Friedenstein ពីសាកលវិទ្យាល័យ Exeter និងមជ្ឈមណ្ឌលជាតិសិក្សាស្រាវជ្រាវនិងវិទ្យាសាស្ត្របារាំងបានបញ្ជាក់ថាសម្រាប់យើងរឿងនេះរំលឹកអំពីភាពបន្ទាន់និងសារៈសំខាន់នៃកិច្ចចរចានិងកិច្ចព្រមព្រៀងដើម្បីកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់លោកស្រី Valerie Masson Demuth អាកាសធាតុវិទូបានរំលឹកដែរថាសកម្មភាពសម្រាប់អាកាសធាតុគឺមានសារៈសំខាន់ដោយសារតែការកើនកម្ដៅដោយសកម្មភាពរបស់មនុស្សបន្ថែមនិងបង្កើនហានិភ័យកាន់តែធ្ងន់ធ្ងរលោកស្រីក៏បានរំលឹកផងដែរអំពីរលកកម្ដៅថ្មីថ្មីគ្រោះរាំងស្ងួតឬភ្លៀងព្យុះខ្លាំងៗនៅជុំវិញពិភពលោកការកើនកម្ដៅគឺជាលទ្ធផលនៃការបំភាយឧស្ម័នផ្ទះកញ្ចក់ដែលភាគច្រើនបង្កឡើងដោយការប្រើប្រាស់ដល់សម្បើមនៃថាមពលផូស៊ីលប្រេងឧស្ម័ននិងធ្យូងដែលស្ថិតនៅកម្រិតឯកតកម្មថ្មីគឺប្រមាណ 53,000 លានតោននៃឧស្ម័នកាបូនិកដែលបំភាយចេញជារៀងរាល់ឆ្នាំពីឆ្នាំ2013ដល់ឆ្នាំ2022